ឯគិតអីនឹងខ្លួនឯគិតអីនឹងខ្លួនហ្នឹងហ្មងឯងអាចចេះតែដើរនិយាយពីអញឯឃើញពីកាមហ៎យាយចាំស្ដាប់ឯងទីវ៉ាDT says you a legend កំហឹងខ្ញុំវាក្តៅចង់តែទៅចាប់ផ្ទះក្មួយកោផ្ទះកំភ្លៀងទុកជាការព្រមានអ្នកមួយឈ្មោះប្រូខឹមកុំឲ្យអ្នកចេះតែហ៊ានអាម៉ាស់អាកាក់ពាកសំដីដើរបំភ្លៃកុហកគេតាមបានតែរឿងអញយកនិយាយឡើងហោហែថាអញវាមិនកើតថាអញវាជុកម៉ាថាអញវាកទីកទៅចេះតែដើរមិនបានការដោយអញបាត់បាត់ពីផ្ទះថាអញនេះបានការយើអាយដឹងមកពីណាថាអញជុះឆ្នាំតែឃើញមកពីណាគាត់ឃើញអញពីកាលអាចោពីបាញ់ណាបាយមិនទាន់ឃើញទេកុំចេះតែដើរនិយាយយ៉ាតែកុំចេះតែតែស្មានដើរវាយដំឡៃអញចង់សួរអញមួយអញខ្លួនខ្លួនកាត់អីនឹងខ្លួនឯងចេះយ៉ាងម៉េចបើមិនដើរនិយាយរីតិចណាស់ទៅមិនបានដើរវិញដើមគេអាកុំមីចោពីបាញ់នេះសេលេលេពាក្យសម្ដីរបស់អ្នកធ្វើឲ្យគេនេះស្អប់ខ្ញុំធ្វើឲ្យគេកិតខុសធ្វើឲ្យគេយកច្រឡំបង្ករឿងផ្ទះមិនឆែកដល់សិនរូបតំបន់វាថានេះអាចចោអានេះជក់ថ្នាំមើលឃើញគេអាក្រក់ខ្លួនល្អព្រីមិនដូចជាថាឆ្លាតវៀងតវាមួយអាចគុំតុងចិត្តអញខ្ពើមឯងខ្លាំងណាស់ចង់ផ្ទះឲ្យឯងវិញទៅឲ្យឯងបានភ្លឹកភ្លែកឲ្យឯងជោគចាំអញមិនមែនមើងងាយអ្នកក្រដូចឯងទេវើយយ៉ាហួយនោះអញមិនមែនក្រស៊ីក្រដូចឯងទេយ៉ាលៀងគូតឯងមិនជ្រាមចង់លៀងគូតគេមើលម៉ែចុយម៉ែមើលអ្នកទេអាចគូតម៉ែចូលទៅយ៉ាឃើញខ្ញុំមិនមាត់គិតថាខ្ញុំមិនដឹងអីឃើញខ្ញុំនៅក្មេងចង់លេងយ៉ាត់ចោលឆ្អឹងមើលមុខខ្ញុំឲ្យច្បាស់មិនមែនក្មេងទេអូនមិនមែនក្មេងព្រោះចាប់បាក់ជើងឆ្វេងចង់លេងជាមួយខ្ញុំអាមីពេលនេះកម្ដៅក្តៅឡើងជាខ្លាំងក្តៅហួយត្រូវបានចង់តែដុតផ្ទះចោលឥឡូវហ្នឹងយ៉ាបើគិតថាខ្ញុំមិនហ៊ានសាកឥឡូវក៏បានបើសិនចាក់អស់ហើយឲ្យក្មេងមើលសាចាស់ចាក់អស់ហើយមិនគិតធ្វើបុណ្យទានទេយ៉ាកុំចេះតែប្រដិតឬឲ្យគេព្រឹកដៃបើលឺលើក្រោយទីថាខ្ញុំមិនស្គាល់ចាស់យ៉ាយកទៅទៅកាប់ពួកឯងដល់ផ្ទះយ៉ាមើលឃើញឲ្យច្បាស់ខ្ញុំមិនមែនជាក្មេងទេនឹងធ្វើឲ្យខ្ញុំវាខឹងចាប់ទុកមិនជាប់តែអត់ធ្វើវាមានកំណត់តែបើទុកឡើងជាប់ឲ្យមិនដឹងចាស់នឹងក្មេងចាំតិច